សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាប្រសិនបើនាយចើមឡើងជាអុកញ៉ាតើនារីនារីនឹងគិតបែបណាទៅលើរូបលោកតារាចម្រៀងលោកសុកមេសាហើយនាយចើមបាននិយាយលេងបន្លំមែនកាលពីពេលថ្មីថ្មីនេះថានាយកំពុងតែប្រឹងសន្សំលុយធ្វើជាអុកញ៉ាការថ្លែងរបស់នាយចើមបែបនេះប្រកាសណាស់ថាធ្វើឲ្យស្រីស្អាតស្អាតនៅក្នុងសិល្បៈរួមទាំងអតីតសង្សាររបស់នាយទាំង4រូបមានការភ្ញាក់ផ្អើលនិងជ្រួលច្របល់ជាខ្លាំងខណៈពេលដែលប្រុសខ្លះបារម្ភកាន់តែខ្លាំងថានាយចើមនៅជាមួយនឹងអ្នកចម្រៀងធម្មតាធម្មតាសោះញ៉ែស្រីស្អាតស្អាតនៅក្នុងពិភពសិល្បៈឡើងចង់ពីយអស់ទៅហើយចុះទម្រាំនាយឡើងងារជាអុកញ៉ាទៀតតើតារាថ្មីថ្មីស្រីស្អាតស្អាតសាច់សខ្ចីមិនត្រូវបានលោកមេសាប្រមូលមកដុសខាត់អស់ទៅហើយទេមែនទេប៉ិតប្រកាសណាស់ថាបើលោកសុកមេសាហៅនាយចើមឡើងងារជាអុកញ៉ានោះគឺនឹងហៅអុកញ៉ាចើមអុកញ៉ាចើមហើយតាមរយៈការពូកែថ្្វីមាត់នោះនាងនាងអាចនឹងរត់មករកនាយចើមតែម្ដងប្រសិនបើបំណងរបស់តារាសាន់ដេរូបនេះបានសម្រេចហើយនោះតារាដែលពូកែញ៉ែស្រីស្រីមួយចំនួនទៀតដូចជានាយពាក់មីនាយក្រូចនិងអ៊ីណូជាដើមប្រកាសជាពិបាកទប់ទល់ជាមួយអុកញ៉ាចើមជាក់ជាមិនខានរឿងញ៉ែស្រីនេះប៉ុន្តែពេលនេះក្តីសុបិនរបស់នាយចើមស្ថិតនៅចម្ងាយឆ្ងាយពីដៃនៅឡើយគណៈពេលដែលច្បាប់ថ្មីកំណត់ថាអ្នកចង់ឡើងជាអុកញ៉ាត្រូវបរិច្ចាគទៅដល់500,000 ដុល្លារជួយដល់ប្រទេសជាតិទើបទទួលបានគោរមងារដ៏ពិសេសមួយនេះចំពោះនាយចើមវិញថ្មីថ្មីនេះបានអះអាងថាតម្លៃខ្លួនរបស់នាយជ្រៀងមួយកម្មវិធីស៊ីថ្លៃ2,500 ដុល្លារហេតុនេះហើយបើសិនជារូបនាយចេញជ្រៀងញឹកញាប់នោះគេជឿថាលោកអាចនឹងសម្រេចក្តីសុបិននេះជាក់ជាមិនខានព្រោះនៅពេលនាយខ្លាចទៅជាអុកញ៉ានោះគឺស្រីស្រីនឹងតោងស្នែលោកមេសាទ្វេដងឯណោះហេតុនេះបើចង់បានចំណូលទាល់តែចំណាយទើបអាចទៅរួចគួរបញ្ជាក់ថាបើគិតនៅត្រឹមដើមឆ្នាំ2023នេះមានអតីតតារានិងតារាបានក្លាយទៅជាអុកញ៉ារហូតទៅដល់4រូបមកហើយក្នុងនោះមានដូចជាលោកទុំសរុតហៅអុកញ៉ាឃ្លោកលោកលៀនអាហ្វ្រីកានីនលោកខេមរៈស្រីមុននិងលោកព្រៀបសវត្តចំពោះនាយចើមវិញក្រោយពេលផ្ដាច់ស្នែពីអ្នកមេម៉ាយសាច់សខ្ចីដូចសំឡីអ្នកនាងសេងសុខឃីមនោះពេលនេះនាយកំពុងតែស្វាស្វែងរកស្រីស្អាតថ្មីថ្មីមកឡងសេនិងស្អំរបស់បេះដូងរបស់នាយក្នុងនោះមានទាំងអ្នកលក់អនឡាញមួយចំនួនផងដែរដែលចង់ល្បីហ៊ានប្រថុយលេងឈុតស្នេហាជាមួយនាយចើមតារារួមអាជីពបានលើកឡើងថានៅពេលដែលនាយចើមឡើងងារអុកញ៉ានោះច្បាស់ជានឹងធ្វើអតីតសង្សារទាំង4របស់នាយដែលរួមមានអៀមេងលីហៅអូនមីពុតស្រីខួចហ្វាហ្វាហៅស្រីយីនិងសេងសុខឃីមដែលនៅក្នុងចំណោមនេះមានអ្នកខ្លះប្រកាសជាស្ដាយតំណែងជំទាវរបស់នាយចើមជាជាមិនខានបាននេះគឺជាការលើកឡើងរបស់នាយចើមនៅពេលដែលជួបសម្ភាសជាមួយនឹងអ្នកសារព័ត៌មានដែលរូបលោកបាននិយាយថា
កំពុងតែសន្សំលុយឡើងងារជាអុកញ៉ាបើទោះបីជាសម្ដីនេះក្នុងន័យលេងសើចឬក៏ពិតប្រាកដយ៉ាងណាក៏ដោយក៏ប៉ុន្តែបើសិនជាលោកជើមចង់បានគឺប្រកាសជាបាន 100% ព្រោះថាចំណូលរបស់លោកពីការងារសិល្បៈក៏ច្រើនគួរសមដែរចំណុចមួយចំនួនទៀតដែលមហាជនចាប់អារម្មណ៍នៅពេលដែលនាយជើមឡើងងារជាអុកញ៉ានោះស្រីស្រីនឹងកាន់តែរត់មករកនាយជើមជាក់ជាមិនខានឡើយព្រោះថាតារាចម្រៀង Sunday រូបនេះពិតជាពូកែថ្វីមាត់ខ្លាំងមែនទែនបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាអ្នកនាងលីម៉ារីណាដល់ពេលឆ្នាំថ្មីនេះគឺលែងស្រណោះអ្វីដែលបានបាត់បង់ទៅហើយអ្នកនាងលីម៉ារីណាបានចេញសារនៅថ្ងៃបើកឆាកឆ្នាំ2023ដោយរូបនាងតាំងចិត្តថាត្រូវចាប់ផ្ដើមជីវិតថ្មីនិងលុបចោលអ្វីអ្វីដែលមាននៅឆ្នាំចាស់ឲ្យអស់ដោយលាងសម្អាតចេញពីខួរក្បាលតែម្ដងហើយរូបនាងថែមទាំងថាលែងនឹកស្រណោះនៅអ្វីដែលមិនគួរឲ្យស្រណោះថ្មីត្បិតតែអ្នកនាងលីម៉ារីណាមិនបញ្ជាក់ចំចំថាវាជាអ្វីដែលរូបនាងព្យាយាមលែងស្រណោះនោះក្តីប៉ុន្តែគេអាចសន្និដ្ឋានបានថានោះគឺរូបនាងសម្ដៅដល់ទ្រព្យសម្បត្តិជាគ្រឿងមាសពេជ្រដែលរូបនាងបានចោទអតីតស្វាមីលោកសັດចន្ទថនថាបានលួចទ្រព្យសម្បត្តិពីរូបនាងអស់ពីខ្លួនកាលពីដើមខែឧសភាឆ្នាំ2022ឥឡូវនេះពេលជាង7ខែកន្លងផុតទៅរូបនាងនៅតែមិនអាចទាមទារយកទ្រព្យទាំងនោះមកវិញបានឡើយបើទោះបីជារូបនាងធ្លាប់អង្វរលោកចន្ទថនជាញឹកញាប់ឲ្យយកមកសងរូបនាងវិញក្តីប៉ុន្តែជាលទ្ធផលគឺដូចជាកាប់បំពង់រងចាំទឹកភ្លៀងព្រោះលោកចន្ទថនធ្លាប់បញ្ចេញសំណេរថាលោកមិនដែលបានលួចទ្រព្យសម្បត្តិពីអតីតភរិយាដូចជាលីម៉ារីណាបានចោទប្រកាន់នោះទេដោយឡែកមហាជនវិញក៏មានចម្ងល់ថាតើម៉ារីណានិងអតីតប្តីបញ្ចប់និស្ស័យស្នេហ៍នឹងគ្នាទៅហើយហេតុអ្វីគេលួចទ្រព្យមិនប្របសងរូបនាងហើយរូបនាងមិនក៏មិនប្តឹងទៅតុលាការតែម៉ារីណាថារូបនាងនៅតែប្រកាន់ជំហរជាដាច់ខាតមិនប្តឹងអតីតប្តីទៅតុលាការនោះទេព្រោះតែរូបនាងមិនចង់ឃើញមនុស្សដែលរូបនាងធ្លាប់ស្រឡាញ់ជាប់គុកច្រវាក់សូមបញ្ជាក់ថានៅពេលដែលលីម៉ារីណាបានព្យាយាមសមាធិលែងស្រណោះចង់បានរបស់ដែលបានបាត់ចេញទៅហើយនោះដែរថ្មីថ្មីនេះមានព័ត៌មានថាអ្នកមេម៉ាយសាច់សខ្ចីដោយបណ្ដូលជែករូបនេះប្រកាសចង់លក់ផ្ទះនិងដីធ្លីដើម្បីយកប្រាក់មកផ្គត់ផ្គង់កូនប្រុសរបស់នាងនៅក្នុងការសិក្សាថែមទៀតផងការលេចលឺបែបនេះធ្វើឲ្យមានការសង្ស័យថាម៉ារីណាខ្សែធននិងកំពុងតែជួបវិបត្តិសេដ្ឋកិច្ចទៀតផងបើទោះបីជានៅលើបណ្ដាញសង្គមគេឃើញរូបនាងបន្តលក់អីវ៉ាន់តាមអនឡាញជាធម្មតាក្តីគួររំលឹកថាលីម៉ារីណាបានរៀបការជាមួយនឹងលោកចាន់ថនកាលពីថ្ងៃទី27ខែឧសភាឆ្នាំ2013ដែលចំណងស្នេហាជាង9ឆ្នាំនេះពួកគេបន្សល់ទុកនៅកូនប្រុសម្នាក់ជាចំណងដៃអាយុជាង8ឆ្នាំទើបលីម៉ារីណានិងចាន់ថនបានចែកផ្លូវគ្នាទាំងចម្រុងចម្រាស់នៅខែ2ឆ្នាំ2022
ហើយរូបនាងបដញ្ញាចិត្តថានឹងគ្មានការផ្សះផ្សាជាមួយនឹងអតីតប្តីវិញជាដាច់ខាតបាទនេះគឺជារឿងចម្រូងចម្រាសដែលលីម៉ារីណាបានបាត់បង់ទ្រព្យសម្បត្តិហើយរូបនាងចោទប្រកាន់ថាអតីតប្តីជាអ្នកយកប៉ុន្តែជាសំណេរអតីតប្តីបានលើកឡើងថារូបលោកមិនបានយកទ្រព្យសម្បត្តិទាំងនេះនោះទេហើយរូបលោកក៏មិនដឹងយកអ្វីមកសងវិញដែរព្រោះថាមិនបានពាក់ព័ន្ធចំពោះរឿងមួយនេះឡើយបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរឪពុកម្ដាយបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង